បំណែកសាច់បង្កក់ជាង2តោនត្រូវមន្ត្រីជំនាញកបបបង្ក្រាបនិងដុតបំផ្លាញចោលប្រិមត្តរទេសនិជនបំណែកសាច់បង្កក់ដែលផលិតនៅប្រទេសប្រេស៊ីលនិងប្រទេសថៃប្រមាណជាង2តោនត្រូវបានមន្ត្រីជំនាញកបបចូលបង្ក្រាបនិងដុតបំផ្លាញចោលក្នុងភូមិសាស្ត្ររាជធានីភ្នំពេញកាលពីថ្ងៃទី15ខែសីហាឆ្នាំ2024យោងទៅតាមការបញ្ជាក់របស់មន្ត្រីជំនាញបានដឹងថាសាខាកបបរាជធានីភ្នំពេញនៃអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មបានចូលរួមសហការជាមួយមន្ត្រីគយនិងរដ្ឋកោនៃការិយាល័យស្រាវជ្រាវនិងបង្ក្រាបអំពើរត់ពន្ធតំបន់1នៃនាយកដ្ឋានបង្ការនិងបង្ក្រាបបទល្មើសរាជធានីភ្នំពេញមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានធ្វើការបង្ក្រាបនិងដកហូតពីឃ្លាំងមួយកន្លែងក្នុងរាជធានីភ្នំពេញសរុបចំនួន205កេសស្មើនឹង2050គីឡូក្រាមជាលទ្ធផលបំណែកសាច់បង្កក់ទាំងនោះរួមមានកញ្ចូនគូតមន់ផលិតនៅប្រទេសថៃចំនួន37កេសស្មើនឹង370គីឡូក្រាមចុងស្លាប់មន់បង្កក់ផលិតនៅប្រទេសថៃចំនួន37កេសស្មើនឹង370គីឡូក្រាមកោះមន់ផលិតនៅប្រទេសប្រេស៊ីលចំនួន36កេសស្មើនឹង360គីឡូក្រាមឆ្អឹងមន់ផលិតនៅប្រទេសថៃចំនួន85កេសស្មើនឹង850គីឡូក្រាមស្លឹកត្រចៀកជ្រូកផលិតនៅប្រទេសហូឡង់ចំនួន10កេសស្មើនឹង100គីឡូក្រាមក្រៅចប់ប្រតិបត្តិការដោយមានការចូលរួមពីតំណាងម្ចាស់ឃ្លាំងក្រុមមន្ត្រីជំនាញបានសម្រេចធ្វើការដុតបំផ្លាញចោលនៅចំណុចទីលានចាក់សំរាមខណ្ឌដកោ